ang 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 ปากกาเอ้ยกระเนียงเอ้ยเปรียงกาโอ้แก้วเอ้ยกระเนียงเอ้ยเปรียงกาถ้าดำดงเอนากรบกาปรีโอ้แก้วเอ้ยเอ้ยบองกรบกาปรีបងតង់អង់ចៃយោចៃយោក្រុមមេមោផាន់បងតង់អង់ដើមវាក៏នាងងើយរៀទឹងអាអូកែវឲ្យបស្លឹកវារៀខ្យល់អាគ្រូបការព្រីដើមដងអែណាអូកែវឲ្យធ្វើដើមដងអែណាផាន់បងតង់អង់ចៃយោចៃយោក្រុមមេមោផាន់បងតង់អង់បការីកនាងងើយការួយអូកែវឲ្យទៅថាបការីការួយអាណានាដើរក្រួយឬកាទុំផងអូកែវឲ្យងើយឬកាទុំផងបងតង់អង់ចៃយោចៃយោក្រុមមេមោផាន់បងតង់អង់មើលឬក៏នាងងើយមិនណារឹងអូកែវឲ្យក៏នាងកំដើកាន់ឡងថារឹបការបងផងនឹងការមានគុណអូកែវឲ្យនាងងើយនឹងការមានគុណបងតង់អង់ចៃយោចៃយោក្រុមមេមោផាន់បងតង់អង់ស្រោបងក៏នាងងើយឆ្ងាយក្រៃអូកែវឲ្យបើសត្វផើមិនដល់ថានោះក្នុងព្រះជន់សត្វស្លាប់អន្តរាយអូកែវឲ្យបើសត្វស្លាប់អន្តរាយបងតង់អង់ចៃយោចៃយោក្រុមមេមោផាន់បងតង់អង់សត្វស្លាប់មនាងអើយអត់ណាទឹងអូកែវអើយមិនស្លាប់អុយអត់បាយថាសត្វស្លាប់អន្តរាយស្លាប់គង់ឬគ្នាអូកែវអើយងើយស្លាប់គង់ឬគ្នាThank you.
បងនោះឆ្ងាយស្រ័យឃើញយកស្រីអុយជប់ពីដើមអូស្រកបងនោះឆ្ងាយស្រ័យឃើញយកស្រីអុយជប់ពីដើមស្ដងអើយបងក្លៀនបាយ